ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះចេញលងកាត់យប់ទៀតហើយបងប្អូនអើយមិនសូវបានដើរភ្លឺភ្លឺគេទេព្រោះអឺរវល់ចេញបានតែពេលយប់ចឹងណា ហើយនេះក៏រៀបចំនាំគ្នាទៅកពតបងប្អូនអើយព្រោះ concert គេលេងឡើងចង់ចប់ហើយដូចជាចប់ថ្ងៃហ្នឹងផងខ្ញុំអត់សូវច្បាស់ដែរនេះហើយតំបានទៅចឹងណា និយាយទៅមេមេច្រើនពេកដល់ពេលចឹងមិនសូវហ៊ានចង់ដើរទេព្រោះគាត់តែឃើញអីគាត់ទៀនហ្នឹងគាត់អត់យល់ពីអារម្មណ៍អ្នក នាំគាត់ដើរទេបងប្អូននេះហើយនេះក៏នៅរេរចាំឡានមួយទៀតចឹងណាហើយនេះជាទស្សនភាពមុខផ្ទះម៉ែមេឃខ្ញុំចឹងណានៅចិត្តទេពមច្ឆាបងប្អូនអើយនិយាយទៅនេះបងប្អូនឃើញហើយទេពមច្ឆាហើយខ្យល់ល្អហើយនេះក៏ផ្លាកកន្លែងរកស៊ីចឹងណា ធ្វើថ្មិញបងប្អូនអើយនិយាយទៅដុកទ័រថ្មិញហើយនេះក៏កាត់មកដល់កពតដែរបងប្អូនអើយអត់បានថតតាមផ្លូវទេកាត់មកដល់កពតតែនិយាយទៅវីដេអូនេះដើរសុតត្មងញ៉ាំតែពេលចុងកតុយវីដេអូបន្តិចទេហើយមានញ៉ាំច្រើនទៀតតែទុកវីដេអូក្រោយហើយនិយាយទៅអាចអាចែមច្រើនណាស់បងប្អូនអើយម៉ែឪដឹកដៃម្នាក់មួយម្នាក់ពីរខ្ញុំឆ្នាំនេះអ្នកកាន់ដៃដល់3ណា ចុះបងប្អូនវិញមានអ្នកកាន់ដៃអត់ហើយនេះក៏អ៊ូអរណាស់បងប្អូនអើយថតគេថតឯងតិចតួចអីចឹងទៅនិយាយទៅនេះស្អាតយប់ឡើងស្អាតបងប្អូនអើយថ្ងៃឡើងខ្ញុំអត់ដឹងថាស្អាតមិនស្អាតទេព្រោះខ្ញុំអត់ដែលបានមកពីថ្ងៃយើងខានមកយូរចឹងណាតែឥឡូវគេនិយាយទៅធ្វើស្អាតណាស់បងប្អូនអើយហើយនេះក៏មកដល់ស្ពានអឺកពតដែរបងប្អូនអើយ ពីមុននៅកពតដែរនៅក្មេងៗនិយាយទៅក្មេងកពតដែរតាបងប្អូន តំតែពេលមានប្តីតានេះដាក់ថតមួយបារាំងតិចស្អាតស្អាតដល់ហើយនិយាយទៅចង់ មានពេលថតប្រុសស្អាតស្រីស្អាតដែរតែកូនវាកកោពេកបងប្អូនហើយដល់ពេលចឹងទៅថតបានតែបន្តិចបន្តួចហើយនឹងបងប្អូនតិចតួចចឹងទៅនិយាយទៅសប្បាយបងប្អូនរកពាក្យនិយាយមិនបានទេហើយនិយាយទៅបើដើរចូលកន្លែងអកេះអើឆាកគេវិញនិយាយថាទប់ជើងទប់ដៃមិនចង់ឈ្នះទេចង់តែរំ ឮភ្លេងអត់បានចឹងណាហើយនេះមកដល់កន្លែងកាហ្វេមួយឆាយបងប្អូននេះនៅម្ដុំផ្សារកណាត់ក៏ស្អាតដែរបងប្អូននេះហើយហត់ពេកនិយាយទៅវីដេអូហ្នឹងដើរសុទ្ធតែមកហត់ពេកសម្រាប់ផ្លែតហើយនេះកូននៀកកូននៀកហៅកូនទន្សាយតូចមកប៉ាគេ3អាងតែគេស្លូត3គេដើរពីពីឡានតាំងពីចិត្តពេទ្យរត់ណារហូតមកដល់ហ្នឹងព្រោះឡានទុកនោះនិយាយទៅឡានច្រើនចៀតចឹងណាបងប្អូនហើយលេង3គ្នាកដៀតចឹងរហូតមកហើយគ្នាស្លូតទៀតអត់មានមាត់អត់មានកអីទេហើយនេះមកដល់សេះសមុទ្រហើយបងប្អូនអើយមនុស្សច្រើនណាស់បងប្អូនអើយហើយសប្បាយណាស់ហើយនិយាយទៅដើរបន្តិចឈប់បន្តិចឈប់ព្រោះដោយសារអីគីឡូធ្ងន់ដើរមិនបានលឿនគេទេហើយនេះអាកានេះស្អាតណាស់បងប្អូនអើយសូវបានមកមើលពេលថ្ងៃទេបានតែពេលយប់អញ្ចឹងហើយពេលយប់ក៏ស្អាតទៀតហើយនិយាយទៅបងប្អូនប្រជាពលរដ្ឋច្រើនណាស់ហើយមើលកូនខ្ញុំអីនិយាយទៅស្អីក៏ទាដែរបុបលែងវិញមិនដឹងយ៉ាងណាទេអវ៉ាន់ពេញខ្លួនហើយតែចេះតែនិយាយកុហកចេះកុហកចុះចាំមកវិញចាំចេះចុះទៅអត់អីដែរហើយនិយាយទៅភ្លើងពណ៌ភ្លើងអីដល់ពេលអញ្ចឹងទៅលើកសម្រស់បានមកបន្តិចដែរតាហើយនេះក៏ឃ្លានចាប់ផ្ដើមមហមឹកអាំងមឹកអីហើយមឹកអាំងគេឆ្ងាញ់បងប្អូនឡើងផុយល្អខ្ញុំមកប្រអប់ម្នាក់ឯងឆ្ងាញ់ពេកនិយាយទៅថាយើងវាធ្វើវាមិនសូវចេះធ្វើដូចគេដល់ទៅពេលមកញ៉ាំផិនគេសាច់ឡើងផុយល្អហើយឆ្ងាញ់ទៀតនិយាយទៅដល់កហើយហើយនេះក៏ចាប់ផ្ដើមមកញ៉ាំឲ្យបងប្អូនមើលហើយមកចេញលងមកផ្លែតហើយនិយាយទៅពណ៌មើលមិនសូវឃើញមុខទេហើយសួរនិយាយទៅនិយាយពីសួរនេះសួរនោះហៅគេញ៉ាំអត់អីអត់ដាក់មានអ្នកញ៉ាំទេបងប្អូនញ៉ាំតែឯងមកប្រអប់ខ្ទេចហើយក៏អរគុណបងប្អូនទាំងអស់គ្នាដែលតែងតែមើលវីដេអូខ្ញុំអរគុណច្រើនបងប្អូន។